ហើយអ្នកនិយាយហ្នឹងអត់បានរៀនអ្នកវាយអ្នកយល់ឃើញហ្នឹងថាអត់ពេញចិត្តហ្នឹងគឺអត់បានរៀនអញ្ចឹងមានន័យថាអ្នករៀនធ្វើត្រូវទាំងអស់ហ្មងហ៎មែនទេបងប្អូនអញ្ចឹងមានន័យថាអ្នករៀនហ្នឹងអ្នកមានសញ្ញាបត្របានមកហ្នឹងគឺមានសិទ្ធិតែធ្វើនឹងត្រូវទាំងអស់ហ្មងហ្នឹងមកជ្រុងហ៎អូចឹងអ្នកមើលហ្នឹងគឺបានត្រឹមតែមើលអត់បាច់ធ្វើអីទេឬក៏យ៉ាងម៉េចហ៎អបិជ័យគេនិយាយអីគេនិយាយថាគេអត់ក្នុងន័យថាអត់គ្រប់គ្រងនឹងលទ្ធផលដែលដាក់មកទេពីអ្នកដាក់បន្ទុក5អ្នកហ្នឹងហ្នឹងគេថាក្នុងនាមជាមេគេនឹងគេគ្រប់គ្រងហ៎គេគ្រប់គ្រងគេការពារកូនចៅដើម្បីឲ្យអ្វីដែលមិនគ្រប់គ្រងគឺការប្រើពាក្យអសរោះបំមាត់ទៅលើចាស់ទុំដែលនៅថោកគឺការក្នុងហ្នឹងចឹងម្នាក់មកមុំខ្ញុំឃើញម្នាក់មកមុំហ្នឹងបងប្អូនយើងមើលទៅមើលពីប្រយោលទៅវាមិនវាអត់ទាន់ទៅណាឆ្ងាយពីការហៅថាការបាក់ពួកនិយមក៏ដូចជាការរៀបចំសេណារីយ៉ូណាមួយឲ្យយើងថាជាឆាកល្ខោនណាបើកម្មវិធីខ្លះគឺជាឆាកល្ខោនណាស់ម្ដងកម្មវិធីថាយើងឃើញមានការសម្ដែងលទ្ធផលអីយុទ្ធធរដល់គូភាគីទាំងសងខាងបាទទទួលយកបានហើយកម្មវិធីនឹងដែលកើតមានឡើងគឺជាកម្មវិធីណាដែលពាក្យច្រើនណាកម្មវិធីដែលធំធំមានលុយធំធំបាទមានខ្សែក្រវ៉ាត់និងមានលុយរង្វាន់ធំធំគឺតែងតែមានណាបាទតែងតែកើតមានឡើងបាទជាពិសេសបើកម្មវិធីធំហើយណាកម្មវិធីមានលុយច្រើនហើយហើយកីឡាករដែលប្រកួតហ្នឹងជាកីឡាករដែលនៅក្នុងការកំកើងបោះមេទៀតអាហ្នឹងហិតតែកើតលឿនច្រើនជាងទៀតអានេះគឺជាហេតុផលមួយក្នុងចំណោមហេតុផលជាច្រើនដែលធ្វើឲ្យមហាជនអ្នកគាំទ្រអ្នកឆ្លាញ់នឹងភាពយុត្តិធម៌ហ្នឹងគាត់អត់ត្រូវសូវសប្បាយចិត្តបាទតាមការមើលឃើញរបស់ខ្ញុំផ្ទាល់ខ្លួនបាទអញ្ចឹងវាមិនរឿងផ្លៃទេខ្ញុំថារឿងនេះអត់ផ្លៃទេប្រិមិត្តបងប្អូនអត់ផ្លៃទេហ្មងតាំងតពីដើមចេះស្គាល់រឿងវិស័យប្រដាល់20ឆ្នាំនេះខ្ញុំថាអត់មានរឿងផ្លៃទេរឿងដដែលទេបាទរឿងដដែលទេបាទគ្រាន់តែបដូរប្រធានបတ်ប៉ុណ្ណឹងហើយការដោះស្រាយក្នុងវិវាទរឿងផ្សេងៗក៏អត់ទៅណាឆ្ងាយពីសម្របឲ្យស្រួលសម្រួលឲ្យស្របដែរមិនដែលបង្ហាញពីឆន្ទៈកាត់ក្តីឲ្យវាមានភាពសុក្រិតនិងយុត្តិធម៌ហ្មងសម្រាប់អ្នកឆ្នាំអាចារ្យឯងខ្លោមកភាកច្រើនឃើញអញ្ចឹងទោះបីយកវីដេអូទៅមើលមកឡើងវិញមកសារទៀតថាយល់ឃើញថាក្រហមឆ្នាំវិញហ្នឹងក៏អត់ចាប់ដំណឹងដែរត្រូវបន្តមកកង់ទៀតគឺតែប្រគួតមកសារទៀតហ្នឹងចំនួនក្រោយបើចំនួនមុនឃើញតែឃើញដឹងតែលទ្ធផលហ្នឹងតែអ្នកយកលុយបាត់ហ្នឹងយើងនៅតែយកអាហ្នឹងក៏សេរីមុនក៏ធ្លាប់ធ្វើមកវាជាគំរូអាក្រក់ដល់ក្មេងចំនួនក្រោយអញ្ចឹងធ្វើឲ្យអ្នកដែលដឹងរឿងអ្នកដែលធ្លាប់ជួបរឿងអយុត្តិធម៌សម្រាប់ខ្លួនហ្នឹងតែងតែកើតទុក្ខមិនសុខចិត្តជារឿងធម្មតាបាទអញ្ចឹងទៅវាទៅណាមិនឆ្ងាយទេគេហៅថាមុតបញ្ជ្រៅទៅមិនឆ្ងាយពីរឿងដដែលបាទព្រោះអ្នកធ្វើហ្នឹងគឺសុទ្ធសឹងតែជាមនុស្សមិនផ្លែកបាទអញ្ចឹងវាអត់ផ្លែកទេសម្រាប់តែកើតរឿងដដែលប៉ុន្តែគ្រាន់តែប្រធានបទនេះគឺអាចនិយាយបានថាគេថាមកគេថាម្នាក់ចាប់មកមុំម្នាក់ចាប់មកមុំណាអូលោក DJ នោះគាត់ចេញមកមុំឯអ្នកខាងណេះគេចេញមកមុំហេអូ DJ គេនិយាយអីគេនិយាយថាគេអត់ក្នុងន័យថាអត់គ្រប់គ្រងនឹងលទ្ធផលដែលដាក់មកទេពីអ្នកដាក់បន្ទុក5អ្នកហ្នឹងណាក្នុងន័យថាខូចឈ្មោះខូចអីចឹងទៅណាយើងឃើញណាហើយប្រើពាក្យអសរោះមួយទៅតាក់លឹងថាការជេរប្រមាថអ្នកងាយអញ្ចឹងទៅណាអូដល់ខាងនេះគេថាក្នុងនាមជាមេគេនឹងគេគ្រប់គ្រងគេគ្រប់គ្រងគេការពារកូនចៅដើម្បីឲ្យអ្វីដែលមិនគ្រប់គ្រងគឺការប្រើពាក្យអសរោះប្រមាថទៅលើចាស់ទុំដែលនៅថោកគឺការកំណត់អញ្ចឹងម្នាក់មកមុំយើងឃើញម្នាក់មកមុំហ្នឹងបងប្អូនម្នាក់និយាយពីណាហើយម្នាក់និយាយពីខាងនោះ
ចឹងចុះការការពិតនៅកន្លែងណាបើម្នាក់និយាយគោហើយម្នាក់និយាយកបីហើយការពិតនៅសេះនេះសោះហ្នឹងអឺម្នាក់ខ្ញុំមិនយល់ខ្ញុំពោលថាទេហងៃគេធ្វើឲ្យគេធ្វើគេធ្វើអីគេហងៃហ្នឹងបាទនិយាយសួរបាទអាសៀនសៀនសៀនហៃបូរិនបាទអូនចង់និយាយថារឿងវាកើតមានឡើងអំពីការប្រកួតលទ្ធផលពេញចិត្តការប្រកួតម្នាក់បង្ហាញពីទស្សនៈមិនសប្បាយចិត្តនឹងលទ្ធផលដែលដាក់មកហ្នឹងហើយក៏ប្រើពាក្យអសរុះទៅម្នាក់ចេញមកដើម្បីការពារកូនចៅខ្លួនឯងតែយករឿងគុណធម៌សិលធម៌យកមកនិយាយមានន័យថាមិនពេញចិត្តនឹងការប្រើពាក្យអសរុះជាប្រមាថណាចឹងមិននិយាយពីលទ្ធផលហ្នឹងផងលទ្ធផលលើនិយាយដែរនិយាយថាអ្នកដាក់បន្ទុកហ្នឹងសិតថាបានរៀនរៀនមានក្បួនមានខ្នាតមានប្រការបរិញ្ញាបត្រការដាក់បន្ទុកបាទហើយអ្នកនិយាយហ្នឹងអត់បានរៀនអ្នកវាយអ្នកយល់ឃើញហ្នឹងថាអត់ពេញចិត្តហ្នឹងគឺអត់បានរៀនចឹងមានន័យថាអ្នករៀនធ្វើត្រូវទាំងអស់ហ្មងហ៎មែនទេបងប្អូនចឹងមានន័យថាអ្នករៀនហ្នឹងអ្នកមានសញ្ញាបត្របានមកហ្នឹងគឺមានសិតតែធ្វើនឹងត្រូវទាំងអស់ហ្មងហ្នឹងមកជ្រុងហ៎អូយចឹងអ្នកមើលហ្នឹងគឺបានត្រឹមតែមើលអត់បាច់ធ្វើអីទេឬក៏យ៉ាងម៉េចអានេះរឿងមួយដែលត្រូវចេះមែនទេវាពីចាប់ចុងបញ្ញុងគុលវាអត់ឃើញបើសិនជាអ្នកទាំងអស់គ្នាមានបំណងនឹងឆន្ទៈដោះស្រាយរវិវាទឬរកចំណុចណាមួយដែលស្ថិតនៅក្នុងប្រយោជន៍គុណខ្មែររួមខ្ញុំថាដូចជាអត់ប្រាកដដែរទេមែនទេដូចជារឿងការជាមួយនឹងដែលដូចចឹងណាដូចគេធ្វើការងារគេមានបំណងមកគេផ្សេងហើយយើងទៅចំណេញចង្អងឬផ្សេងអានឹងវាខុសគ្នាណាការបង្ហាញនៅការយល់ឃើញដូចជាការបង្ហាញពីចំហររបស់ខ្លួនម្នាក់ម្នាក់តែត្រូវតែមានមូលដ្ឋានគ្រឹះត្រឹមត្រូវច្បាស់លាស់មិនចេះតែអ្នកខ្លះនិយាយឲ្យតែរួចពីមាត់អ្នកខ្លះថាចេះតែថាទៅអញមានអំណាចអញមេអញថាអីក៏មិនចេះខុសទេអានឹងអត់ត្រូវទេខ្ញុំអត់យកអ្នកខុសអ្នកត្រូវទេខ្ញុំអត់ចង់យកអ្នកខុសអ្នកត្រូវខ្ញុំចង់ឲ្យបើសិនបើអ្នកទាំងអស់គ្នាស្រឡាញ់មនុស្សកូនក្រមុំតែម្នាក់ដូចគ្នាអ្នកយកអីមកដើម្បីតាក់ចិត្តកូនក្រមុំហ្នឹងតាក់ចិត្តឪពុកម្ដាយកូនក្រមុំហ្នឹងអ្នកយកភាពឆ្លើយអ្នកយកភាពចង្ងេងចង្អាងអ្នកយកទ្រព្យសម្បត្តិអាអំណាចអាកូនអ្នកធំដើម្បីយកមកចែកចែកកូនអ្នកកូនក្រមុំគេហ្នឹងឬក៏អ្នកយកបេះដូងមកដើម្បីតាក់ចិត្តកូនក្រមុំហ្នឹងអញ្ចឹងរឿងវាមានបោះរឿងណាអញ្ចឹងក្នុងនាមជាយើងជាចាស់ជាទុំក្នុងនាមយើងជាអ្នកធ្វើការបម្រើសង្គមជាតិយើងមួយដែរណាយើងត្រូវតែមានវិធីសាស្ត្រណាដែលល្អល្អដែលបង្ហាញពីឆន្ទៈក្នុងការដោះស្រាយដោយសន្តិវិធីដើម្បីរកចំណុចវិជ្ជមានភាពរីកចម្រើនដល់វិស័យកីឡាមិនមែនសំដែងចេញចង្ងេញចង្អាងការជិះប្រមាថគ្នាដោះស្រាយបញ្ហាអត់ចេញទេខ្ញុំជឿគាត់តែចេញមកមានខាងមកក្រៅមកខាងគ្រប់ត្រូវមកខាងទៅអុយមកខាងចេញគ្រប់ត្រូវមកខាងវាអត់ចប់វាអត់ដាក់ឆ្នាំអត់ត្រូវជំងឺបាទណាកាលណាដាក់ឆ្នាំអត់ត្រូវជំងឺវាចេញទៅអាប់ខ្សែវាចេញទៅរោគផ្សេងទៀតណាកុំគិតថាអ្នកធ្វើធំអ្នកមានអំណាចចេះធ្វើត្រូវកុំគិតថាអ្នកបានរៀននឹងមកដឹងតែធ្វើទៅត្រូវអត់ត្រូវវាកុំយកទស្សនៈនឹងមកគិតហើយអ្នកទស្សនាចឹងដែរពេលខ្លះអ្នកទស្សនាក៏លឺហេតុផលដែរលឺហត់ផងថាស្អីទីគេជេស្អីទីគេជេអត់ដឹងថាការជេនេះគេឡើងសមអីទេអាអ្នកជេបានតែជេអាអ្នកយកលុយនោះយកលុយនោះហើយមកធ្វើឲ្យវាមានរឿងអកកធ្វើអីគេខ្ញុំក៏ធ្លាប់បុកវារឿងហ្នឹងដែរប៉ុន្តែមើលទៅដូចជួយមិនបានទេបាទ
ផឹកកាហ្វេហូបមន់ដុតមន់អាំងស្រែនេះវាតំណងជាជាងពេលខ្លះនឹងអញ្ចឹងបាទសួស្តីបងប្អូនទាំងអស់គ្នារឿងជាមួយគោទៅនិយាយជាមួយគោទៅកុំរឿងជាមួយគោយកសេះមកអាចមកមកមកនិយាយអានឹងបានធ្វើរឿងហើយយើងធ្វើការអ្នកធ្វើការអ្នកចេះដឹងត្រូវបង្ហាញឆន្ទៈមួយថាបើអ្នកមើលល្ងងហើយយើងត្រូវបង្ហាញពីចំណេះដឹងរបស់យើងក្នុងនាមជាអ្នកធ្វើការហើយបើអ្នកធ្វើការត្រូវបង្ហាញត្រូវបង្ហាញពីគុណភាពការងារបង្ហាញពីលទ្ធផលការងារវិញនិយាយខ្លីតិចតិចច្រើនត្រូវតែបង្ហាញប៉ុន្តែខ្ញុំនៅសារឃើញឲ្យតែថាមានរឿងដ្រាម៉ាអីតិចតួចចាប់ផ្ដើមចង់បង្ហាញនេះបង្ហាញនោះឲ្យគេដឹងថាចេះថាចុះវាអត់សំខាន់ទៅលើអាចេញមកបកស្រាយវាអត់សំខាន់ចេញមកយកមុខវាអត់សំខាន់កន្លែងហ្នឹងសំខាន់លទ្ធផលការងារអានេះសម្រាប់ខ្ញុំយល់ណាបើយើងមានឆន្ទៈក្នុងការដោះស្រាយរឿងវិវាទណាមួយឲ្យវាក្នុងនាមជាអ្នកដោះស្រាយយើងត្រូវប្រើសន្តិវិធីមួយនៅផ្លូវកដាលយើងចេញទាំងអស់គ្នាហើយបើយកហោខំម្ដងស្គាល់ថ្ងៃដូចថ្ងៃមុនលោកគ្រូអេជាមួយក្រុមគ្រូសាគាត់គាត់វាមានចំណុចអូសទាញឲ្យអូសឲ្យធ្លាក់ចូលក្នុងក្នុងហ្នឹងទីហោយើងឃើញហ៎លោកគ្រូអេនឹងក្រុមគ្រូសាជាពិសេសអ្វីដែលជាចំហេះបន្ថែមនៅក្នុងអារឿងហ្នឹងគឺដូចជាពាក្យពេចការប្រើប្រាស់ពាក្យសម្ដីដូចជាអេយ៉ានុតអីគាត់ប្រើពាក្យជាប្រមាថអញ្ញាកដាលអីចង្អុលចាប់ពីអាហ្នឹងវាជាឈ្នន់វាជាឈ្នួននាំឲ្យទៅរឿងហ្នឹងឲ្យវាកាន់តែមានភាពមឹកមរតែតើពិតកំហុសវាមានមួយជ្រុងម្នាក់សម្រាប់ការតវ៉ានិងអញ្ញាកដាលហើយក៏បានបញ្ចប់ទៅឃើញចប់ទេមានអីទៅឆ្លោះតទៀតបើរឿងហ្នឹងស្ងប់ភាគីខាងនេះក៏ទទួលស្គាល់កំហុសភាគីខាងនោះក៏ទទួលស្គាល់ការសុំទោសវាចប់ពីព្រោះវាត្រូវចប់ដល់អញ្ចឹងព្រោះយើងធ្វើការនៅក្នុងក្រុមកសាផ្នែកមហាជនដើម្បីបំរើវិស័យកីឡារបស់យើងដូចគ្នាណាអញ្ចឹងលោកគ្រូអេគាត់ខុសតិចម្នាក់តែគាត់មិនមែនសុខសុខគាត់ឡើងទៅជេរប៉ាត់ណាប៉ាត់ណីដែរដោយសាររឿងហាត់ពីអញ្ញាកណាអត់ប្រើបញ្ចុះអាមេរិកពីដំបូងពេលដែលត្រូវមកជើងហ្នឹងណាហើយរាប់ហើយរាប់ឲ្យប្រកួតតទៀតអញ្ចឹងបើរាប់ចូលរាប់ឲ្យគេដឹងស្មារតីហើយមានន័យថាគាត់មានបំណងចង់គាំទ្រកីឡាករអាមេរិកណាអាមេរិកហើយដែលឲ្យគាត់វាយម្ដងទៀតបាទហើយគាត់ងើបមកប្រកួតទៀតណាអញ្ចឹងបើរាប់ហើយត្រូវតែឲ្យគាត់វាយបើគាត់ងក់ក្បាលថាវាយបានហើយចាំបាច់ឲ្យគាត់ដើរទៅអាហ្នឹងខុសមកបន្តិចហ្នឹងហ្នឹងសិតតែបច្ចេកទេសសិល្បៈវិសាលរបស់អាញាកដាលហើយលោកគាត់ធ្វើមិនខុសទេប៉ុន្តែគាត់ថាវាខ្វះអាភិប logic បន្តិចបាទបើបញ្ឈប់មកអាហ្នឹងចប់រឿងហើយរឿងដាក់កើតឡើងហើយអញ្ចឹងវាមានឈ្នួនម្នាក់បន្តិចយើងឃើញវាហេតុនឹងផលយើងមកយកចំណុចកណ្ដាលមកដាក់អត់មានអីកាត់ឡើងទេសុំទោសម្នាក់ម្ដងគឺចប់ឥឡូវមិនត្រឹមចប់ទេខាងលោកគ្រូអេគឺត្រូវការពិន័យ3ខែទៅ6ខែពិន័យអត់ឲ្យចូលរួមកម្មវិធីហ្នឹងគេបានថាដោះស្រាយហើយចប់ដោយល្អទាំងអស់គ្នាហើយការធ្វើអីក្ដៅវាមិនមែនថាមិនខុសទេហើយកុំគិតខ្ញុំយកអារម្មណ៍មួយថាអញបានសិតធ្វើការហ្នឹងអញគ្មានអាណាទៅជាអញបានអញធ្វើមិនស្រេចតែអញអានឹងចប់ហើយពូមហាជនខ្លះហ្នឹងគេមើលប្រដាល់20 30ឆ្នាំហើយអ្នកខ្លះទើបអត់ដឹងអីសោះមកចូលអង្គុយការងារហ្នឹងដែរណាមករឿងអីមិនខុសរឿងអីអ្នកខ្លះគាត់តែរៀនទ្រឹស្ដីបានអាញាបាត់ហ្នឹងយើងមកអនុវត្តគឺទៅត្រូវវាអត់ត្រូវទេបាទអ្នកដែលមានលទ្ធភាពក្នុងការយល់ដឹងត្រូវតែមានការរៀនសូត្រមានបទពិសោធន៍ជាកីឡាករជាអតីតកីឡាករជាអតីតបានមានបទពិសោធន៍ដែលខ្លួនឯងធ្វើការអីចេះមួយចេះពីរធ្លាប់បានមេដាយមកពីកម្មវិធីប្រទេសនេះប្រទេសនោះអាហ្នឹងបានវាហៅថាធនធានដែលត្រូវគួរតែមានទុននៅក្នុងការធ្វើការហ្នឹងអញ្ច
ឹងសុទ្ធតែយើងសុទ្ធតែអោបគ្នាជួយគ្នាធ្វើការក្នុងការចាប់ផ្ដើមនឹងមិនឯអ្នកជំនាញពិតប្រាកដរៀនមានក្បួនត្រឹមត្រូវណាមកលើអត់តមានក្បួនច្បាស់លាស់អីយកមកអនុវត្តណាអញ្ចឹងអ្នកថយមកជំនាញមកជជែកគ្នានៅក្នុងផ្លូវកដាមួយមកបាទវាចប់រឿងប្រើពាក្យពេចន៍មិនពិរោះភាសានេះវាមិនមែនទំខានមែនឡើយទេមិនធម្មតានេះមនុស្សច្រើនណាស់ជេរអ្នកខ្លះជេរខ្ញុំក៏មានគេជេរដែរឥឡូវអ្នកជេរខ្លះសុំទោសខ្ញុំសត្វឯងនឹងសៀមសារ៉េតទៅឯងអីណាណាកាន់ជើងសៀមដល់ដល់ពេលដឹងការពិតខ្ញុំមិនទៅបញ្ជាក់ទេបាទទុកឲ្យដឹងតែខ្លួនឯងទៅកូនខ្ញុំធ្លាប់ជេរពូខ្ញុំធ្លាប់ជេរបងនេះទៅបកស្រាយទៅអីការពិតវានៅតែការពិតចឹងហើយការពិតវាមិនអាចប្រែប្រួលទៅតាមការបកស្រាយទេវាមិនអាចប្រែប្រួលទៅតាមសម្ដីគេជេរបន្តិចទេការពិតវានៅក្នុងការពិតសច្ចធម៌វាមិនមែននៅក្នុងរូបភាពប៉ិដិតទេវាមិនមែននៅក្នុងការហៅថាលេះទេវាមិននៅក្នុងរឿងដែលដោះបកស្រាយទេការពិតវានៅក្នុងការពិតអញ្ចឹងខ្ញុំយល់អញ្ចឹងបងប្អូនខ្ញុំគិតថាយើងមានអ្នកមើលហ្នឹងក៏ត្រូវទាំងអស់វាអត់ត្រូវហើយប៉ាប្រើពាក្យខ្ញុំក៏មិនគាំទ្រដែរការប្រើពាក្យអសរោះទៅលើមន្ត្រីបច្ចេកទេសអីធម្មតាអ្នកធ្វើវាមិនចង់មកថាអ្នកធ្វើហ្នឹងកុំយកតែសារថាអញបានរៀនអញមានសញ្ញាបត្រអីត្រឹមត្រូវអញធ្វើអញដឹងតែខុសកុំយកធម្មតាយកបច្ចេកយកចំណេះជំនាញប្រកបដោយគុណភាពនិងគុណធម៌មកបង្ហើការងារណាហើយអ្នកមើលហ្នឹងក៏ចឹងដែរត្រូវមើលដោយសង្ឆន្ទៈកិលាអ្នកគ្រប់គ្រងត្រូវគ្រប់គ្រងដោយឆន្ទៈកិលាយើងស្រឡាញ់កិលានឹងអត់បើយើងស្រឡាញ់យើងត្រូវធ្វើម៉េចការស្រឡាញ់ចេញពីបេះដូងគឺការលះបង់ការអត់ឱននិងអនុគ្រោះមិនមែនការស្រឡាញ់ឲ្យតែត្រូវចិត្តអញបានអញស្រឡាញ់អត់ត្រូវចិត្តអញជេរវាអត់ត្រូវអញ្ចឹងខ្ញុំថារឿងនេះវាអត់មានអីត្រូវធ្លុំធំដុំដល់ថ្នាក់ឈួលអូរ៉ាផ្សារខ្លោចអីទេហើយរឿងទាំងអស់វាមិនអាចកែប្រែបានដោយសារបាទក៏គ្រាន់តែចាញ់មុខមកជេរគ្នាតាមអសលមីឌាទេវាអត់មានអីជាលទ្ធផលទេលទ្ធផលដែលអាចចេញបានគឺធ្វើវាឲ្យលែងកើតធ្វើវាឲ្យត្រឹមត្រូវត្រង់តាមក្បួនឲ្យវាមានក្បួនខ្នាតត្រឹមត្រូវហើយចេញជាលទ្ធផលតែពេលដែលមានលទ្ធផលគួរប្រស្កបប្រសើរយុត្តិធម៌អ្នកមើលដឹងថាអូអានឹងវាសំរុំហើយនេះវាក្បួននឹងហើយមានក្បួនមានខ្នាតត្រឹមត្រូវហើយអានឹងគេទោះបីជាមានអ្នកប្រធានសាណាឬក៏អ្នកមនុស្សស្រុកខ្លះក៏វា100អ្នកក៏សល់តែ10 20អ្នកដែរខ្ញុំឲ្យ180អ្នកគេថាអត់ត្រូវហើយហើយយើងចាំទៅទៀតអាហ្នឹងក៏វាមិនល្អដែរគ្រប់យ៉ាងវាស្ដែងចេញពីលទ្ធផលវាមិនស្ដែងចេញពីការចេញមកបកស្រាយអញ្ចឹងមួយចុះពីរទេលទ្ធផលជារឿងដ៏សំខាន់ដែរគ្រប់ស្ថាប័នទាំងអស់មន្ត្រីឲ្យតាមមន្ត្រីបរិយាគឺត្រូវតែបង្ហាញពីលទ្ធផលបាទអត់មានបង្ហាញពីអូខ្ញុំមកធ្វើការនេះខ្ញុំថតរូបបង្ហោះ Facebook ឲ្យមេមើលថាខ្ញុំមកដែរអឡូវយើងអញ្ចឹងមួយចុះពីរខ្ញុំបានមកអង្គុយធ្វើការកន្លែងនេះខ្ញុំបានមកនៅមុខក្លឹបនេះខ្ញុំបានមកមើលក្លឹបនេះវាអត់សំខាន់កន្លែងហ្នឹងទេសំខាន់ថាយើងមានឆន្ទៈក្នុងការធ្វើការនឹងពិតប្រាកដអត់ហើយលទ្ធផលប្រហែលឆ្នាំយើងចង់បានលទ្ធផលបែបម៉េចផែនការគូគ្រឹះនៅក្នុងការអនុវត្តឥឡូវយើងឃើញមានការកែប្រែកិច្ចការនេះធ្វើការមួយចំនួនយើងឃើញថាយើងក៏អូខេទទួលស្គាល់ពីខាងមន្ត្រីសាព័ន្ធដែលលោកអៃដាមខៅឆាយបានរៀបមកគឺការផ្លាស់ប្ដូររតីគ្នាគ្រប់សង្វៀនទាំងអស់ឲ្យក្រុមបច្ចេកទេសទាំងអស់ហ្នឹងមានការដោះដូរគ្នាចល័តឲ្យគ្រប់សង្វៀនដើម្បីឲ្យស្គាល់គ្នាមានការសហការពីកម្មវិធីមួយទៅកម្មវិធីមួយហ្នឹងឲ្យវាមានភាពទលំទលាយកុំឲ្យគេហៅថាចាក់គ្រឹះប៉ុះណានៅតែប៉ុះហ្នឹងណាអាហ្នឹងវាបង្កើតពីធ្វើឲ្យមានអំពើពុករលួយធ្វើឲ្យមានអំពើស៊ីលឺស៊ីក្រមទៅលើកលាករអីយ៉ាងទៅអាហ្នឹងខ្ញុំគ្រប់គ្រងមែន 100% ការមានការកែប្រែណាមួយវាត្រូវតែមានការរីកចម្រើនយ
ើងឃើញអានឹងខ្ញុំគ្រប់ត្រូវអញ្ចឹងលទ្ធផលយើងឃើញតែគាត់ទំកាន់កាន់រយៈពេលខ្លីគាត់មានការប្រែប្រួលប៉ុណ្ណឹងហើយខ្ញុំជឿថាអ្នកមកក្រោយក៏មិនត្រឡប់មិនស្រួលប៉ុន្មានដែរព្រោះអ្នកមកក្រោយគេថាចាស់ជាន់មុនណាអញ្ចឹងអ្នកមកក្រោយក៏មិនទាន់ហ៊ានធ្វើអីខ្លាំងដែរណាអ្នកទាន់ធ្វើអីខ្លាំងទេអូទី1អាចថាស្ទាបស្ទង់បាទបាត់បានតាមកលៈវិសាសិនបាទពោះគេថាអ្នកមកមុនគេអាចថាគេត្រៀមកិច្ចការងារមួយចំនួនសម្រាប់ទទួលអ្នកមកក្រោយអ្នកមកក្រោយលស្រួលបួលអានឹងគេថាការរីរីអ្នកមកក្រោយស្រួលអាចនឹងថាអានឹងវាខានរឿងចិត្តគិតខ្លួនឯងល្មើរវីណាបងប្អូនណាប៉ុន្តែខ្ញុំជឿថាគ្រប់ការងារទាំងអស់មិនដែលអត់ឧបសគ្គទេជាពិសេសការងារទទួលខុសត្រូវតែមានឧបសគ្គអញ្ចឹងបានគេត្រូវទៀមទាអ្នកដែលទទួលខុសត្រូវការងារកាន់តែធំគេត្រូវការការអ្នកជំនាញកាន់តែខ្លាំងអញ្ចឹងមិនមែនប្រទេសគេបញ្ជូនកូនចៅបញ្ជូនមន្ត្រីគេទៅរៀនដល់បរទេសប្រទេសដែលរីកចម្រើនខ្លាំងៗគេយកធនធានបរទេសមកបង្រៀនហើយមកធ្វើអភិវឌ្ឍប្រទេសខ្លួនឯងដែរនៅមិនទាន់រីកចម្រើនតែដោយសារអីដោយសារខ្ញុំថាយើងគួរតែសម្រួលគ្នាទៅយើងគួរតែជជែកគ្នាធម្មតាទៅហើយកន្លែងណាដែលខុសទទួលខុសខុសកុំខុសហើយនៅតែព្យាយាមបិទបាំងកំហុសណាឥឡូវទីហោថាទីហោណាបើសិនជាខាងប្រធានសហព័ន្ធក៏ចេញមកគាត់ចេញមករកយុទ្ធធម៌ក្នុងលទ្ធក្នុងអានេះនឹងអលទ្ធផលប្រកាសប្រកួតនឹងគាត់ចេញមកប៉និតឬផលិតផលអីចឹងហើយបានបញ្ជាក់តបទៅវិញថាអ្នកលោកគួរតែប្រើពាក្យនេះពាក្យនេះចំពោះកិច្ចការងាររបស់មន្ត្រីជាន់មួយទី2ខ្ញុំកំពុងតែប៉និតនៅលើការសម្ដែងអញ្ចឹងសូមឲ្យលោកកែប្រែពាក្យពេចន៍នៅក្នុងការប្រើប្រាស់ពួកនេះមានមន្ត្រីខ្លះអាយុច្រើនច្រើនដូចលោកបានស្អីចឹងណាអញ្ចឹងលោកគួរតែគិតគូរអំពីសិលធម៌នៃការប្រើភាសាក៏ដូចជាបន្តការប្រកួតនេះខ្ញុំនឹងពិនិត្យមើលលទ្ធផលម្ដងទៀតអានេះវាតម្រូវជាងបាទវាស្ដាប់បានហើយយល់អ្នកមើលក៏វាមិនសូវជឿក្បាលដែរពួកគេដឹងតែចង់និយាយពីអីហើយមួយទៀតការដែលបង្កើតនៅពាក្យនៅលើបណ្ដាញសង្គមដល់ពាក្យគេហៅថាពាក្យខំសម្បាតបតយជ្រុលគ្នានឹងខ្ញុំគិតថាវាអត់សមនៅក្នុងការឆ្លងឆ្លើយគ្នាបែបអញ្ចឹងទេវាអត់សមតំណងវាអត់តំណងក្នុងនាមជាមន្ត្រីអនុវត្តច្បាប់កីឡាវាគួរតែរកហេតុផលសិនហើយរឿងខុសទាស់អីផ្សេងផ្សេងអាហ្នឹងយើងចេញមករឿងទៀតអញ្ចឹងអានេះនេះជាការយល់ផ្ទាល់ខ្លួននេះព្រមិតកុំនិយាយថាអីថាវ៉ាន់បាទវ៉ាន់នៅតែវ៉ាន់បាទអញ្ចឹងអានេះអ្វីដែលខ្ញុំយល់ឃើញគឺប៉ុណ្ណឹងថាការងារណាក៏ត្រូវការមានការរីកគុណការហើយពាក្យមួយទៀតដែលកំពុងតែពេញនិយមណាអស់លោកដែលកំពុងតែយកប្រើគឺសូមរីកគុណក្នុងនៃស្ថាបនាកុំរីកគុណក្នុងការជាប់ម្លេចកន្លែងហ្នឹងចៃអត់ដាច់ណាបាទចែកដាច់ព្រោះរិះគន់ស្ថាបនាគឺរិះគន់មកយូរហើយប៉ុន្តែអត់ទាន់ឃើញស្ថាបនាចេញទេនៅតែគុណចេញរហូតអញ្ចឹងហេតុបែបនេះអញ្ចឹងរិះគន់ស្ថាបនាធម្មតាធម្មតាអត់ស្ូវមានអ្នកស្ដាប់តោះរិះគន់បែបហិង្សាតាមពាក្យសម្ដីទើបមានអ្នកច្រឡោតតោតោអាវាចេះវិញណាពេលខ្លះណាវាមានហេតុនិងមានផលណាហើយបើរិះគន់មិនគួរសោះចេះមួយចុះពីរនៅតែស្ងាត់អញ្ចឹងមិនអញ្ចឹងអត់ឥឡូវមានអារម្មណ៍ចឹងដែរនេះខ្ញុំទូទៅឃើញរបស់ខ្ញុំវិញទៅមិនគួរអញ្ចឹងសោះមិនគួរចេះសោះតែហ្នឹងវាបានផលឯងវាមានអាចទៅប្រឆេះឲ្យអស់លោកមួយចំនួនចេញមកច្រឡោតតតងបានអត់បានទេពីព្រោះនេះខ្ញុំនៅក្នុងវិស័យនេះតាំងពីឆ្នាំមើលដល់តាមចេះមើលបដាលមកតាំងពីឆ្នាំ2098 99 2000មកអ្នករិះគន់នៅតែរិះគន់មិនថារិះគន់បែបចាក់បដោយរិះគន់បែប
បង្ហាញអារម្មណ៍ខឹងរិះគន់បែបជេរបន្តិចគឺរិះអស់ហើយហ្នឹងបាទរិះអស់ហើយបាទតែនៅតែដដែលនៅតែកើតមានកើតមានណានៅតែកើតមានអញ្ចឹងហ្នឹងអញ្ចឹងពេលខ្លះវាមានហេតុនឹងផលណាបានបញ្ចេញមកជារឿងរ៉ាវហ្នឹងអញ្ចឹងបើយើងក្នុងន័យថាយើងស្រឡាញ់វិស័យកីឡាទាំងអស់គ្នាក្នុងនាមជាអ្នកដឹកនាំក្តីក្នុងនាមជាអ្នកគ្រប់គ្រងក្តីក្នុងនាមជាអ្នកធ្វើការក្នុងនឹងក្តីយើងត្រូវរកវិធីរកសន្តិវិធីព្រោះយើងបើមិនប្រើពាក្យថាខ្មែរដូចគ្នាទៀតណាអានឹងវាកាន់តែទៅឆ្ងាយលែងមានអារឿងជេរបន្តិចដាច់សារគ្នាកើតឡើងបាត់ទៀតបើយល់ថាយើងជាខ្មែរដូចគ្នាទាំងអស់គ្នាណាកុំយកលេសពាក្យពេចន៍មួយចំនួនយកមកគ្រាន់តែជាលេសដើម្បីបំបិតបំបាំងភាពកំសោយនៃការធ្វើការរបស់ខ្លួនបន្តិចមួយចំនួនណាត្រូវបង្ហាញឲ្យឃើញពីលទ្ធផលដែលពុពេញទៅដោយកតញ្ញុភាពត្រឹមត្រូវគុណធម៌និងគុណភាពកីឡាកើតមានឲ្យឃើញណាកុំយុទ្ធធម៌មានតែសម្រាប់កូនចៅខ្លួនឯងហើយកូនចៅអ្នកផ្សេងអត់យុទ្ធធម៌អាហ្នឹងក៏វាអត់បងទៅដែរអញ្ចឹងក្នុងន័យរកយុទ្ធធម៌យើងត្រូវតែមើលឲ្យទលំទលាយមិនត្រូវតែចាប់តែមួយជ្រុងបាទទាញតែមួយមុំយកមកប្រាអត់កើតអញ្ចឹងគេវិស័យកីឡារបស់យើងនេះបច្ចុប្បន្នហ្នឹងតាមការមើលឃើញរបស់ខ្ញុំមិនទាន់មានភាពល្អប្រសើរទេហើយក៏មិនអាចនឹងរកភាពល្អប្រសើរបានក្នុងពេលដ៏ខ្លីដែរពីព្រោះយើងមើលតែគុណឯហៅថាធនធានមនុស្សដែលកំពុងតែរួមគ្នាធ្វើការបច្ចុប្បន្ននេះសុទ្ធមួយចំនួនទូចគឺជាអតីតអ្នកធ្វើការផ្នែកកីឡាណាគឺជាអតីតកីឡាករគឺជាអតីតគ្រូបង្វឹកតែពួកគាត់នៅសល់ត្រឹមតែ 20-30% ប៉ុណ្ណោះណាដែលនៅសេសសល់ហើយ 70% សុទ្ធសឹងតែជាមន្ត្រីចំនួនក្រោយណាដែលអ្នកខ្លះត្រឹមតែរៀនទ្រឹស្ដីនៅក្នុងដូចខ្ញុំនិយាយហ្នឹងមានសញ្ញាបត្រទ្រឹស្ដីដែលទើបតែរៀនបាន2-3ខែចូលក្នុងអនុវត្តរឿងអីឲ្យគាត់ធ្វើទៅណាអ្នកខ្លះអត់មានជំនាញបដាល់មកផងគាត់មកធ្វើការនឹងដែររឿងអីឲ្យគាត់នឹងអាណាមិនអាណារឿងមិនអានឹងអត់ដឹងមេថាអានេះគូមេថានឹងក្បៃអានឹងក៏ចឹងដែរចឹងយើងរកកន្លែងត្រឹមត្រូវទាំងអស់អត់បានទេចឹងអ្វីដែលខ្ញុំចង់ប្រាប់គឺថាពួកយើងទាំងអស់គ្នាបើតាំងខ្លួនជាខ្មែរដូចគ្នាតាំងខ្លួនជាអ្នកស្រឡាញ់វិស័យកីឡាដូចគ្នាយើងត្រូវនាំគ្នាមើលឲ្យជ្រៅទៅឲ្យឆ្ងាយអំពីថាការប្រើនៅថាចរិតក្នុងការរួមរុំគ្នាសាមគ្គីគ្នាហ្នឹងបើព្រោះគាត់ណាយល់ឃើញតំណែងយើងឆ្លោះគ្នាបាត់ហើយទៅរួមរុំគ្នាទៅប្រឆាំងជាមួយតតាំងជាមួយខ្មាំងសត្រូវណាបានបើគ្រាន់តែរឿងកប៉ិចកប៉ុកតូចមួយណាយើងធ្វើដំណោះស្រាយដោយសន្តិវិធីអត់បានផងហើយយើងតែចង់តតាំងជាមួយខ្មាំងសត្រូវខាងក្រៅមកមកចាក់